្លឹងសម្លង់មញ៉ៃមញ៉ាំមើលពីចម្ងាយអូនអើយល្អណាស់កាយតោះតែមេម៉ាយកូនមួយតែរូបអូននាងមេម៉ាយក្តៅស្រួយតែរូបអូននាងមេម៉ាយក្តៅស្រួយមេម៉ាយកូនមួយជួយដូចដងដុតមេម៉ាយកូនមួយជួយដូចដងដុតជើងអងអូនហើយខ្លាចតែខំក្រែងកូនអូនមកតូនស្នែរូបអូនបងចេះតែវិច្រាបចូលស្នែរូបអូនបងចេះតែបងដល់ពេលឃើញអូនចឹងមាននិស័យទេបងអត់ទេអត់មានសេវាមកកម្មក៏គ្មានដែរអូខ្ញុំដើរទៅណាមកណាគេថាអេយូចិនតាលោកអើយស្អែកខ្ញុំក៏លេខឆាច់ងាប់នេះក៏យ៉យស៊ីរ៉ាខ្មៅអរិយរិយប្រមាក់អៃសោអៃសោនេះថាខ្មៅវត្តអត់អីហងអត់មានអីហងនោះល្អឬមិនល្អគេមិនបានវាស់គ្នាដោយមានដោយក្រនោះទេនោះល្អឬមិនល្អគេវាស់គ្នាដោយទឹកចិត្តទេណាកូនវាស់ទៅដោយការប្រព្រឹត្តអូលាក់ចម្រៀងមួយតលាក់លុយកាក់ពេលនេះស្រ័យខ្ងោត្រោទួញយំអឺទឹកភ្នែកមួយតក់ស្រក់ខ្លែងប្រាប់ខ្ញុំទឹកភ្នែកឯងមានមាត់ជាស្រ័យខ្ងោតែស្រ័យប្រាប់តែផ្ដាំហ្នឹងខ្ញុំចិត្តនេះមានកម្មស្នេហាស្នេហាមានកម្មឧបកម្មកង់កម្មអទេសមិនទេមិនគួរខ្លះចិត្តខ្លះអត់ប្រណីវាមិនដែលមានជាងជួសជុលផ្លាស់ប្ដូរចិត្តទេគួរចិត្តស្រីផ្លាស់ក្តីមេត្តាតែគេក្បត់ហើយគាត់ថាមេត្តាមេយាយក៏គ្មានដែរគាត់ចិត្តធានលួចមានសង្សារ
អឺវាមិនដែលសងសារដូចរបស់លបគេលួចបានសាច់ចិត្តទេអាខ្ញុំចេះតែថាអីគេនេះលោកមេនេះក៏មកតោខ្ញុំខ្ញុំកំពុងតែមានទឹកប្រប៉ាន់ភ្នំខ្ញុំជិះឲ្យវាសាយពីទឹកកង្វល់ក្នុងចិនដែរលោកមេមកតោចឹងអឺកោម្ដងម្នាក់នេះអើយតែខ្ញុំកោលោកមេកោលឹងផ្សេងដែរតែនេះបាត់ចម្រៀងរបស់